បានជម្រាបសួរបងប្អូនអរគ្នាថ្ងៃនេះខ្ញុំបង្ហាញបងប្អូនអរគ្នារបៀបនឹងការយើងរៀនគូអក្សរបាទរៀនគូអក្សរទៅតាមអាឡាណាបាទអញ្ចឹងខ្ញុំចេញបែបនេះដើម្បីនេះបានបងប្អូនចុច control នេះមកនេះដើម្បីយើងស្រួលមើលសក់អញ្ចឹងណាអូខេសម្រាប់ពិសេសនេះមិនដបងបងប្អូនខ្ញុំមើលនេះមកនេះដេសាបើខ្ញុំមានស្រាប់ហើយដើម្បីដាក់ដល់បានជើងចូលទៅនេះមកបងប្អូនគូទាញចឹងមកហើយបងប្អូនដោះ stroke ចេញបាទពេលទៅនេះដាក់ពោះបើកមកអញ្ចឹងហើយបងប្អូនចូលទៅក្នុងនេះមកនេះបាទយកនេះហើយចូលនេះមកសំទោសបាទទៅចឹងមកហើយបន្តមកបងប្អូនចូលប្រាស់ធូរដដែលបាទប្រាស់ធូរចូលទៅនេះមកនេះចូលនេះមកហើយចូលនេះហើយโอเคโอเคទៀតហ្នឹងវាចូលហើយនេះអូខេចាំខ្ញុំលុបចោលអញ្ចឹងខ្ញុំយកមកចូលកន្លែងប្រាស់ធូរយ៉ាងវិញណាប្រាស់ធូរបងប្អូនចុចលើវា2ដងមកបាទចុចលើវា2ដងប៉ប៉មកហើយបងប្អូនមិនដឹងវាចេញនៅកណ្ដាលឆាក់អញ្ចឹងយើងទាញវាឲ្យអស់មកអូខេអញ្ចឹងយើងសាកមើលឥឡូវខ្ញុំសេថាអូខេខ្ញុំគិតថាវាសេសារភាពណាអូខេសារភាពអូខេបងប្អូនចាំស្រីតាមក្រោយវាមកបាទឥឡូវខ្ញុំទៅសេទីសិនសារភាពចឹងមកអូខេយើងកែតិចមិនណាបងប្អូនបាទចំណុចនេះយើងអាចកែបានបាទឥឡូវខ្ញុំទៅសេទីនទៅសេឲ្យសិនជាស្រេចបាទទៅសេសិនហើយចាំកែតាំងក្រោយបាទសារភាពចំពោះការយើងទៅសេនេះអាស្រ័យលើយើងចង់បានបងប្អូនសានសានអាស្រ័យលើយើងគូដែរបាទហើយមិនថាដូចខ្ញុំទាំងអស់ទេខ្ញុំក៏ពេលខ្លះគូវាអាស្រ័យដែរគេចឹងទៅបាទសានទៀតយើងអាហ្នឹងយើងទុកលេងម៉ូតសអីមកលៀងបាត់អីចឹងទៀតមាន
Jump straight and throw in front of the line. Jump straight and throw. Clean the sand. Nó giờ tôi sẽ đập lại tiếp mát. Thấy con ơi về thấy con tôi này từ thành tí tạm lắm đấy về đồng con.